សាការនិយាយថារដូវកាលនេះជារដូវកាលដែល Arsenal នឹងលើកពាន Premier League This is year Arsenal win Premier League ខ្សែប្រយុទ្ធស្លាប់ Arsenal និយាយថារដូវកាលនេះ Arsenal នឹងបញ្ចប់ការរងចាំ21ឆ្នាំដើម្បីឈ្នះជើងឯក Premier League ជាលើកដំបូងក្រុមបង្វឹកដៃលោក Mikel Arteta បានរងជើងឯកពីរដូវកាលចុងក្រោយជាប់គ្នានៅពីក្រោម Manchester City ហើយពួកគេខានបានលើកពានលីគកំពូលអង់គ្លេសរយៈពេល21ឆ្នាំមកហើយពោលគឺតាំងពីក្រោយពេលលើកពានក្នុងរដូវកាល 2003-2004 ក្រោមការបង្វឹករបស់លោក Arsene Wenger ដែលលេងមិនចាញ់សោះពេញមួយរដូវកាលនោះក្នុងរដូវកាល 2024-25 នេះពួកគេកំពុងស្ថិតនៅលេខរៀងទី3ស្មើពិន្ទុជាមួយក្រុមលេខ2និងជាក្រុមការពារជើងឯក Manchester City និងនៅក្រោមក្រុមកំពូលតារាង Liverpool ចំនួន1ពិន្ទុក្រោយលេងបាន6ប្រកួតរៀងៗខ្លួន Saka បានប្រាប់សារព័ត៌មាន CBS Sport ថាខ្ញុំមិនចង់ដាក់សម្ពាធខ្លាំងពេកលើពួកយើងនោះទេប៉ុន្តែខ្ញុំពិតជាគិតថាឆ្នាំនេះជាឆ្នាំដែល Arsenal នឹងឈ្នះជើងឯកខ្ញុំគិតថាពួកយើងបិះនៅបានពៀន2ឆ្នាំហើយហើយរដូវកាលនេះយើងខិតកាន់តែគៀកជាងមុនថែមទៀតហើយសង្ឃឹមថាឆ្នាំនេះគឺជាឆ្នាំដែលយើងនឹងលើកពានតែម្ដងក្រៅតែជាផ្នែកមួយនៃក្រុមកំភ្លើងធំ Arsenal ដែលបានរងជើងឯក Premier League ពីរដូវកាលចុងក្រោយជាប់គ្នា Saka ក៏ជាផ្នែកមួយនៃក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសដែលបានរងជើងឯក Euro 2ព្រឹត្តិការណ៍ចុងក្រោយផងដែរគឺព្រឹត្តិការណ៍ Euro 2020និង Euro 2024ខ្សែប្រយុទ្ធស្លាបវ័យ23ឆ្នាំរំនេះបាននិយាយថាភាពខកចិត្តទាំងនេះកំពុងជំរុញទឹកចិត្តរបស់គេកាន់តែខ្លាំងឡើងក្នុងការបដិញ្ញាដើម្បីឈ្នះពានរង្វាន់ឲ្យបាននៅក្នុងរដូវកាល 2024-25 នេះហើយជ័យជំនះ 2-0 របស់ Arsenal លើ PSG ក្នុងពាន UEFA Champions League រាត្រីថ្ងៃអង្គារទី1ខែតុលា2024គឺជាទឹកតាំងបញ្ជាក់ថា Arsenal អាចប្រកួតប្រជែងជាមួយក្រុមល្អល្អបំផុតក្នុងពិភពលោកបានសាការបាននិយាយបន្តទៀតថានេះឆ្នាំកន្លងទៅខ្ញុំបានត្រឹមតែរងជើងឯកជាច្រើនលើកច្រើនសារស្មារតីនៅក្នុងខ្លួនខ្ញុំពេលនេះគឺថាខ្ញុំចង់ឈ្នះពាននៅក្នុងរដូវកាលនេះហើយពិតណាស់ខ្ញុំជឿជាក់លើខ្លួនឯងយ៉ាងខ្លាំងភាពជឿជាក់និងស្មារតីចង់ឈ្នះគឺជាកត្តាពីរសំខាន់ដែលនឹងជួយជំរុញពួកយើងឆ្ពោះទៅរកពានរង្វាន់ពួកយើងជឿជាក់លើខ្លួនពួកយើងជឿជាក់ថាពួកយើងគឺជាក្រុមលំដាប់កំពូលមួយហើយពួកយើងបានបង្ហាញភាពជាក្រុមលំដាប់កំពូលនេះទល់នឹង PSG នៅក្នុងរាត្រីនេះខ្ញុំបានប្រាប់ទៅមិត្តរួមក្រុមរបស់ខ្ញុំថានៅពេលដែលមានក្រុមមកប្រកួតនៅ Emirates ពួកយើងត្រូវតែបង្ហាញឲ្យឃើញថាពួកយើងគឺជាក្រុមខ្លាំងមួយហើយពួកយើងបានធ្វើវាសូមជម្រាបផងដែរថា Arsenal ត្រូវបានបង្កើតឡើងក្នុងខែតុលាឆ្នាំ1886 Arsenal ធ្លាប់បានលើកពានលីគកំពូលអង់គ្លេសចំនួន13ដងក៏ប៉ុន្តែតាំងពីលីគកំពូលអង់គ្លេសបានប្រែឈ្មោះមកជា Premier League ពួកគេបានលើកពាន3ដងគឺរដូវកាល 1997-98 2001-2002 និងលើកចុងក្រោយគឺ 2003-2004 សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafa 138អ្នកចូលចិត្តការកំសាន្តអនឡាញ Fafa 138ជាជម្រើសល្អបំផុតទុកចិត្ត 100%